នៅក្នុងស្រុកចូលរួមផលិតកម្មសម្រាប់វត្ថុសិល្បៈក៏ដូចជាអនុសាវរីយ៍និងផលិតផលទេសចរផ្សេងៗទៀតជាច្រើននៅក្នុងប្រទេសកម្ពុជាដើម្បីជាការតាក់ទាញនៅភ្ញៀវទេសចរឲ្យកាន់តែច្រើនបន្ថែមទៀតជាពិសេសគឺនៅក្នុងឱកាសពិធីបុណ្យប្រពៃណីរបស់ខ្មែរដូចជាឥឡូវនេះគឺស្ថិតនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌជាដើមទស្សនិកជនឯកឧត្តមបកសុខុមរដ្ឋលេខាធិការក្រសួងទេសចរលើកឡើងនៅក្នុងកម្មវិធី FNB Networking ដែលរៀបចំដោយសភានិងមុខរបរនិងមីក្រូសហគ្រាសកម្ពុជាក្នុងរដូវបុណ្យភ្ជុំបិណ្ឌនាពេលថ្មីៗនេះក្នុងអាណត្តិទី7នៃរដ្ឋសភានៃរាជរដ្ឋាភិបាលដែលបានបន្តរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចតាមរយៈការធ្វើពិពិធកម្មសេដ្ឋកិច្ចនិងការធ្វើសេវាកម្មផ្សេងៗជាពិសេសការជំរុញឲ្យមានលំហូរចូលទេសចរកាន់តែច្រើនដើម្បីធានានូវចីរភាពកំណើនប្រកបដោយបរិយាប័ន្នឯកឧត្តមលើកឡើងបន្ថែមថាជំវិញវិស័យទេសចរនេះបើយើងក្រឡេកមើលស្ថិតិទេសចរនៅក្នុងឆ្នាំ2023កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជាង 5.4 លាននាក់មានកំណើន 740% បើធៀបទៅនឹងឆ្នាំ2022ចំណែកនៅក្នុងរយៈពេល7ខែឆ្នាំ2024នេះវិញកម្ពុជាទទួលបានទេសចរអន្តរជាតិចំនួនជាង3លាននាក់កើនជាង 23% បើធៀបនឹងឆ្នាំ2023ហើយចំនួននេះនឹងបន្តកើនឡើងជាបន្តបន្ទាប់ទៀតដែលមានកំណើនកាន់តែល្អឯកឧត្តមបានលើកឡើងបន្ថែមថាស្របពេលកំណើនភ្ញៀវទេសចរបានកំពុងហក់ឡើងវិញនេះសហគ្រាសឬសិប្បកម្មដែលវិចខ្ចប់សម្រាប់បម្រើក្នុងវិស័យទេសចរគឺត្រូវតែបង្កើននូវផលិតផលទេសចររបស់ខ្លួនបន្ថែមសម្រាប់លក់ជូនភ្ញៀវជាវត្ថុអនុស្សាវរីយ៍និងសេវាកម្មផ្សេងៗក្នុងនោះសម្ពួរវិស័យម្ហូបអាហារក៏ជាផ្នែកមួយដ៏សំខាន់ក្នុងការចូលរួមលើកកម្ពស់វិស័យនេះផងដែរតាមរយៈការផ្ដល់នូវម្ហូបអាហារដែលឆ្ងាញ់ប្រកបដោយអនាម័យនិងមានសុវត្ថិភាពដែលធ្វើឲ្យភ្ញៀវពិសាហើយចង់ពិសាទៀតហើយបញ្ហាទាំងនេះគឺជាសេវាទេសចរមួយដ៏សំខាន់មិនអាចខ្វះបាននៅក្នុងការរួមចំណែកលើកកម្ពស់ទេសចរនៅកម្ពុជាសូមបញ្ជាក់ថាជុំវិញភ្ញៀវទេសចរដែលបានដើរកំសាន្តនៅក្នុងរដូវបុណ្យភ្ជុំបិណ្ឌនេះបើតាមរបាយការណ៍របស់អាជ្ញាធរជាតិអប្សរានៅថ្ងៃទី14នៃពិធីបុណ្យភ្ជុំបិណ្ឌគឺនៅរមណីយដ្ឋានអង្គរមានភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅទស្សនាមានចំនួនជាង 37,000 នាក់ដែលក្នុងនោះគឺមានទាំងភ្ញៀវទេសចរអន្តរជាតិជាង 10,000 នាក់ផងដែរដោយឡែកនៅខេត្តកែបវិញគឺទទួលបានភ្ញៀវទេសចរទៅទស្សនាក៏មានច្រើនផងដែរដែលមានការកើនឡើងគួរឲ្យកត់សម្គាល់ហើយក្រៅពីនេះខេត្តនៅកម្ពុជាដែលមានតំបន់ទេសចរតាក់ទាញជាច្រើនទៀតដូចជានៅតំបន់ទេសចរនៅខាងខេត្តព្រះសីហនុកំពតខេត្តបាត់ដំបងនិងផ្នែកភូមិភាគអេសានជាដើមក៏មានការកើនឡើងភ្ញៀវគួរឲ្យកត់សម្គាល់ដែរ